Mê môn Sao mê môn mùi. សំបងទៅត្រលុកពេញឆ្ងាញ់អ្នកតាចង់សោយពុនទៅសំបងណាអ្នកតាចង់ឆាន់ទៅប្រួនប្រាប់ណាអ្នកតាចង់បានមន់យកទៅដាំងខ្លាមស្រាអ្នកតាចង់ឆាន់ទៅប្រួនប្រាប់បងសុំមេមន់មួយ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 បើសិនដូនសានហើយបងសុំសំបងអ្នកបងសុំសំបងសុំសំបងហើយណាអូនទៅថាអីសុំសំបងខ្លែមហើយអូនទៅថាអីសុំសំបងខ្លែមហើយអូនទៅបងអងអ្នកតាចង់មេមួយអូនទៅបងអងអ្នកតាចង់មន់ណាអូនទៅបងអងខ្លាញ់អ្នកតាចាំផ្លូវអូនទៅបងអងអីខ្លាញ់អ្នកតាខឹងណាអូនសានណៃណូនលោកតាចាំផ្លូវម៉ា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 មិនបាយអូនណៃយត់